ៀបខ្ញុំសាសនាសូមបរតនានិមន្តនៅព្រះអង្គព្រះសត្ថាបតីសូមបញ្ញាដែលជាប្រធានកម្មវិធីនីតិមរណៈពុទ្ធសាសនាខណ្ឌពុទ្ធចាមហើយដែលជាអ្នកផ្ដល់សមិទ្ធរៀបចំកម្មវិធីនេះតែម្ដងសូមអរតនានិមន្តនំមកពីខាងណាសូមក្រាបស្វាគមន៍ពុទ្ធព្រះគ្រូរបស់ជារាជាណាតោនៃរាជាកម្ពុជានៅបានក្រៅពុទ្ធគ្រូផាត់សំហានព្រះលោកគាត់ប្រុសជាក្រៃបាត់ការបាត់pointពុទ្ធព្រះត្រីសង្ឃព្រះធេរានុត្តរគ្រប់អង្គដោយព្រះគ្រប់ព្រះខ្លាចម្រើនតឲ្យញាតិញោមហើយនេះជាច្រើនជាសិទ្ធិក្នុងពេញផងពុទ្ធចាមផងពីសហរដ្ឋអាមេរិកផងជួយមកសូមគ្នានឹងចម្រើនតដល់បងប្អូននិយាយលោកតាអញ្ជើញចូលរួមទាំងអស់ដោយសេចក្តីរាប់អានហើយបងប្អូនខាងក្រោយស្ដាប់ឮទាំងអស់គ្នាទេស្ដាប់ឮហើយថ្ងៃនេះយើងមកជុំគ្នាទាំងអស់ណាយើងមានដឹងថាចំនួននៅសាលាយើងនេះមានចំនួនសមាជិកនៃសិស្សានុសិស្សប្រមាណអ្នកទេយើងដឹងទេអត់លីរបស់ប្រាក់ឲ្យថ្លៃប្រវត្តិហើយតាំងពីដើមមកបងប្អូនធ្លាប់តែធ្វើសមាធិទេចង់ចេះទេថ្ងៃនេះហើយខ្ញុំចង់ប្រទានទុកលោកគ្រូខ្ញុំកណាសូមអនុញ្ញាតដើម្បីនាំមកនៅអវាទខ្លះៗសម្រាប់បងប្អូនឥឡូវដើម្បីកុំឲ្យបងប្អូនណាបែកអារម្មណ៍ចេញពីកម្មវិធីយើងឥឡូវចង់ថាតាមសមាធិទៅណាព្រោះសម្បត្តិអីគឺធ្វើមួយក្បាលដែលអាត្មាភាពកំពុងតែកាន់នៅដៃនេះណាជាសភៅដែលកើតចេញពីកំណត់នៃការធ្វើផ្ដោតទៅជាប់ជាមួយនេះនៅបទសម្មាធនៅក្របសភៅនេះតែម្ដងហើយដោយឡែកនៅខាងនេះគឺជាសកម្មភាពនៃការធ្វើទានថាមានរូបរបស់លោកគ្រូលន់សុគន្ធជាដើមនៅទីក្នុងក្របសភៅនេះតែបងប្អូនក្រោយពេលដែលបងប្អូនទទួលបានសភៅនេះហើយបងប្អូននឹងបានទី1គឺបានកំណាព្យដែលនិពន្ធដោយអង្គគណៈសមាធិសត្ថាបតីសុបញ្ញាហើយនឹងជាប់ទៅរូបភាពធ្វើទានផ្សេងៗរួមជាមួយនឹងលោកគ្រូលន់សុគន្ធជាហើយអង្គគណៈសមាធិក៏សូមប្រកាសនៅចិត្តកតញ្ញូតាធម៌ចំពោះលោកគ្រូមែនតើនិងសភេរានុត្តរៈគ្រប់អង្គតែថ្ងៃនេះបើទោះបីជាមានកិច្ចរវល់យ៉ាងណាក៏ដោយក៏ប៉ុន្តែមានឱកាសនៅក្នុងការចូលរួមនៅកម្មវិធីហើយបានចូលរួមរឹតតែសប្បាយប្រតិមែនតើហ្នឹងគឺបានឃើញបងប្អូនគ្រប់គ្នាទាំងអស់ណាហើយនៅក្នុងនេះបើតាមដំណឹងពីលោកគ្រូនាយកដែលនៅក្នុងថ្ងៃនេះអង្គគណៈសមាធិដោយផ្ទាល់ក៏សូមចូលរួមរំលែកទុកផងដែរដោយរៀបចំកម្មវិធីជាមួយលោកគ្រូនាយករួចជាស្រេចទៅហើយតែស្រាប់តែមកដល់ថ្ងៃកម្មវិធីបែរជាលោកយាយបង្កើតរបស់លោកគ្រូនាយកនៃសាលានេះគាត់ស្លាប់បងប្អូនមានដឹងទេអញ្ចឹងយើងទាំងអស់គ្នាចូលរួមរំលែកទុកជាមួយគាត់ហើយគាត់បានផ្ដល់ដំណឹងមកថាសម្រាប់បងប្អូននោះគឺមានចំនួនរហូតដល់ជិត700នាក់យើងបងប្អូនត្រូវដឹងណាចំនួននេះមិនបានចាក់លាក់ទេបើមិនថាជិត700នាក់ហើយក្នុងថ្ងៃនេះអង្គគណៈសមាធិបានអញ្ជើញឲ្យអញ្ជើញវិជាលោកតានឹងចូលរួមចំនួន40នាក់ផងដែរហើយលោកគ្រូនោះមានចំនួន24នាក់ចឹងតាមទាំងអស់គ្នាណាឥឡូវដើម្បីកុំឲ្យខាតពេលវេលាបងប្អូនចាំជួយថាតាមនេះទៅជាកំណាព្យទេឲ្យឆាយស្មើគ្នាណានៅពេលដែលបងប្អូនថាតាមហ្នឹងបងប្អូនមានអារម្មណ៍ថាសិភៅនេះឯងគឺវាចេះពីយើងសិភៅហ្នឹងណាអញ្ចឹងតាមថាតាមទាំងអស់គ្នាទៅបាទខ្ញុំជាសិភៅណែតនៅក្បែរអ្នកហើយសូមជឿជាក់ចារាល់អក្ខរាចំណេះអូនរៀនចំណាំកត់ត្រាកុំធ្វើ
ខ្លាចរអារឯងចិត្តអីចាចុះអូនអើយចាដោយពេញចិត្តចាចុះអូនអើយចាដោយពេញចិត្តយើងចាជុំមិត្តទាំងប្រុសទាំងស្រីយើងចាជុំមិត្តទាំងប្រុសទាំងស្រីស្ដាប់គ្រូបង្រៀនត្រជាត្រូវវ័យស្ដាប់គ្រូបង្រៀនត្រជាត្រូវវ័យបិទនៅនឹងដៃថ្លៃអើយកត់ទៅបិទនៅនឹងដៃថ្លៃអើយកត់ទៅកត់ហើយត្រូវនឹករំលឹកពេលក្រោយអូនកាត់បណ្ដោយទុកឲ្យសៀវភៅនៅព្រាបឆ្ងាយខ្លួនមានស្ងួនឆោមឆ្លៅនៅព្រាបឆ្ងាយខ្លួនមានស្ងួនឆោមឆ្លៅបើអានវិញទៅតាមបញ្ញាសៀវភៅជាគេសរសេរជាទ្រព្យចំណេះសាភ្ជាប់សៀវភៅថ្លៃថ្លាគួរក្បាលចងចាំអាចមានបញ្ហាដូច្នេះសូមចាលើក្នុងសៀវភៅយល់ទេយល់ថាម៉េចយល់ដល់សៀវភៅចេញនិយាយណានិយាយថាសៀវភៅនេះគាត់អនុញ្ញាតឲ្យយើងទាំងអស់គ្នាចានៅលើសៀវភៅហ្នឹងអ្វីក៏ដោយណារាល់ចំណេះដែលយើងរៀនយើងស្ដាប់គ្រូស្ដាប់ពីណាក៏ចានៅលើសៀវភៅនេះបានទាំងអស់ណាគាត់ទៅចាឲ្យបបោះចោលក៏ប្រាប់អញ្ចឹងសៀវភៅនោះក៏ប្រាប់អញ្ចឹងចាឲ្យកុំយកបបោះចោលត្រូវយកមកអានវិញហើយគាត់ថាមិនចុងក្រោយមកគាត់ថាគួរក្បាលចងចាំអាចមានបញ្ហាឃើញទេក្នុងការយើងនឹកព្រឹកមិញហ្នឹងដល់មកដល់ពេលហ្នឹងវាអាចភ្លេចប៉ុន្តែដល់យើងចាព្រឹកក្នុងសៀវភៅនេះគឺអត់ភ្លេចទេបើអានថ្ងៃណាក៏ឃើញវិញតែអញ្ចឹងចាមកអត់មានបញ្ហាទេណាបើពេលចានៅក្នុងសាលាក៏បានក្រៅសាលាក៏បានកុំឲ្យទៅយកទៅសរសេរសបុកស្នេហាណាអញ្ចឹងអត់មានអីទេមានតែប៉ុណ្ណេះបានប្រាប់ថាអត្ថប្រយោជន៍នៃសៀវភៅនេះគឺថ្លៃថ្លាណាស់ហើយបងប្អូនត្រូវចងចាំថាយើងគេគ្រប់គ្នាមិនថានៅស្រុកណាតំបន់ណាប្រទេសណាទេគេមិនដែលយកមនុស្សល្ងងទៅធ្វើការទេតែនេះបងប្អូនគឺគេយកមនុស្សចេះយ៉ាងហើយបងប្អូនត្រូវធ្វើយ៉ាងម៉េចគឺលោកគ្រូមិនថាម៉េចយកពាក្យស្លោកអីទេអ្នកចេះពីជាប់អ្នកស្លាប់ធ្លាក់ហ្នឹងហើយប្រហែលចេះទី1បងប្អូនខ្លះដែលចេញមកពីភូមិឋានផ្សេងគ្នាបងខ្លះគឺជាកូនអ្នកមានបងខ្លះគឺជាកូនអ្នកក្របងខ្លះគឺជាកូនអ្នកមធ្យមតែបច្ចុប្បន្នចំពោះលោកគ្រូវិញលោកគ្រូពេលខ្លះជាវិទ្យាក៏ប្រក្រតដូចយើងពេលខ្លះក៏គាត់លក្ខណៈមធ្យមពេលខ្លះគាត់ក៏សបស្ដោយចឹងក៏ដែរប៉ុន្តែលោកគ្រូដែលក្រស្បអាចបង្រៀនឲ្យយើងចេះទេចេះបានលោកគ្រូចេញពីតកូលអ្នកមានបង្រៀនឲ្យយើងចេះទេលោកគ្រូចេញពីតកូលមធ្យមបង្រៀនឲ្យយើងចេះទេហើយចឹងហើយទោះបីជាលោកគ្រូស្ថិតនៅក្នុងលំដាប់ណាក៏ដោយសូមបងប្អូនបានមើលនេះលោកគ្រូបានទេប៉ុណ្ណឹងហើយចំណាំពុកតុកមួយទៀតនេះនិយាយអំពីគ្រូដោយស្ដីមកម្លេះចំណុចទី2គឺលោកឪពុកអ្នកម្ដាយពេលខ្លះកូនខ្លះមករៀនចឹងខ្មាស់គេណាអត់មានអត្តរោ18ជាងគេត្រឡប់ទៅផ្ទះវិញថាម៉ែខាងឪម៉ែឯងបង្កើតខ្ញុំមកឲ្យខ្ញុំខ្មាស់គេកូនគេណាមានតែស្មាតហ្វូនទៅដល់ល្អយកមកនិយាយខ្ញុំវិញទៅរៀនចូលខ្មាស់គេដោយសារជាស្មាតហ្វូនប្រើគេបើមានបងប្អូនណាជាងហ៎បើព្រៀងក៏ប្រាប់ដែរបើនៅនោះណាអញ្ចឹងអូនត្រូវដឹងថាបើទោះបីជាលោកឪពុកយើងជាអ្នកក្រលោកឪពុកអ្នកម្ដាយយើងជាអ្នកមានលោកឪពុកអ្នកម្ដាយយើងជាអ្នកមធ្យមយ៉ាងណាក៏ដោយបើទោះបីជាគាត់មិនបានគាត់ឲ្យយើងបានរៀនសូត្រគ្រប់គ្រាន់យ៉ាងណាក៏ដោយតែពួកគាត់បានបង្កើតនៅជីវិតដ៏ថ្លៃថ្លាមួយនេះឲ្យយើងអញ្ចឹង
ចង់បញ្ជាក់ប្រាប់ថាជីវិតមួយនេះបើទុកបីជាឪពុកម្ដាយបង្កើតមកហើយមិនបានគ្រប់គ្រងគ្រប់គ្រាន់យ៉ាងណាក៏ដោយលោកឪពុកម្ដាយគឺនៅតែមានគុណកាត់ថ្លៃមិនបានទទួលយកបានទេប៉ុណ្ណឹងហើយអញ្ចឹងកោតជាកូនអ្នកក្រក៏មិនត្រូវអន់ចិត្តដែរណាកោតជាកូនអ្នកមានក៏មិនត្រូវសុបាយហួសហេតុពេកដែរកោតជាកូនអ្នកមធ្យមក៏ធ្វើលក្ខណៈមធ្យមក្រក៏មកប៉ុណ្ណឹងមានក៏មកប៉ុណ្ណឹងមធ្យមក៏មកប៉ុណ្ណឹងមិនត្រូវមករៀនឲ្យមើលងាយគ្នាប្រមាថកាប់ជាឯងកូនអ្នកមានអញកូនអ្នកក្រចេះចុះចឹងណាស្រឡាញ់គ្នាទៅពោះដៃគ្នាទៅខំប្រឹងសិក្សារៀនសូត្រទៅជាប្រយោជន៍ហើយដល់ចឹងទៅគេថាម៉េចទុំពាំងកូនប្រុសស្រីស្នងឪពុកម្ដាយចុះគាត់ទៅពាំងខុសក្រៅរស្មីអ្វីទៅចុះនិយាយឆ្ងល់ណាដល់ហើយជាទៀតក្នុងក្នុងគុំណាហ្នឹងយើងនិយាយអំពីលោកឪពុកម្ដាយគាត់ថាបន្តឲ្យសមាធិនៅនេះលោកឲ្យលោកគ្រូឥឡូវទី1បានអីទី1គឺអត្ថប្រយោជន៍នៃសិទ្ធិនេះទី2និយាយអំពីលោកគ្រូទី3និយាយពីឪពុកម្ដាយទី4សូមឲ្យបងប្អូនទាំងអស់ត្រូវចាំក្នុងចិត្តថាគេបញ្យកមនុស្សល្ងងទៅធ្វើការកន្លែងល្អទេណាហើយចំណុចពិសេសទៀតចុងក្រោយដែលស្មារតីចង់ផ្ដាំនៅក្នុងឱកាសនេះដែលសំខាន់មែនទែនហើយក៏មានការចូលរួមពីលោកយាយលោកតាហើយញោមលេខគុំផងដែរកន្លែងហ្នឹងតាំងពីអាត្មាធ្វើការអង្គការក្រៅរដ្ឋាភិបាលស្ម័គ្រចិត្តទី4ឆ្នាំដែលអាត្មាធ្វើណាហើយធ្វើការជាមួយបងប្អូននៃផ្សេងៗទៀតចាប់ផ្ដើមថារាល់ឯកសារទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងខ្លួនឯងណាវាជាអត្តសញ្ញាណសម្រាប់ស្គាល់ខ្លួនឯងមានអីខ្លះដូចជាសិទ្ធិគ្រួសារដូចជាសមុទ្រកំណើតនិងអ្វីផ្សេងៗទៀតបងប្អូនត្រូវមានទាំងអស់ហើយគិតឲ្យច្បាស់ណាថ្ងៃខែឆ្នាំកំណើតនេះគឺសំខាន់បំផុតនៅពេលដែលបងប្អូនខុសតាមបន្តិចការងាររោងចក្រក៏មានឲ្យបងប្អូនធ្វើផងណាអញ្ចឹងសំខាន់អាការងាររដ្ឋបាលនៅក្នុងគ្រួសារទៅកំណត់ទៅគ្រួសារហ្នឹងបងប្អូនយកចិត្តទុកដាក់មែនទេព្រោះជួនកាលលោកឪពុកម្ដាយយើងណាគាត់ថាម៉េចហ៎គាត់ហើយកូនខ្ញុំវាមានបានទៅមានឯណាណាធ្វើដាក់ធំឯណាទេអាចទៅគិតជាអីឬស្វិតទៅហើយពេកទេរាប់ជួបអញ្ចឹងហ៎លោកច្រើនណាស់ហើយគ្រប់យ៉ាងហ៎យ៉ាងហើយកន្លែងហ្នឹងណាពេលខ្លះឪពុកម្ដាយយើងស្មារតីមិនមែនថាម៉េចទេគាត់បានរៀនដូចបងប្អូនប៉ុន្តែគាត់បានបង្កើតបងប្អូនប៉ុន្តែគាត់មិនបានគិតអំពីរឿងហ្នឹងពេលខ្លះគាត់ប្រមាថជាមួយអាលិខិតស្នាមហ្នឹងប៉ុន្តែជាអនាគតរបស់បងប្អូនគ្រប់គ្នាការងារនៅក្នុងប្រទេសក៏ដោយការងារចេញទៅក្រៅប្រទេសក៏ដោយទាំងអស់នេះណាជាពិសេសការងារក្រៅប្រទេសនេះដាក់ជាប់ស្រួលឲ្យតែការងារទាំងអស់ហ្នឹងគឺជារដ្ឋទៅផ្លូវតែមួយជួនកាលសភៅគ្រួសារប្អូនអាយុផ្សេងដល់ពេលសញ្ញាបត្របាក់លោកប្អូនចេញមកផ្សេងដល់ទៅរៀនបរិញ្ញាបត្រផ្សេងទៀតបញ្ហាមិនបញ្ហាហ៎បញ្ហាទេមួយទេទៅដល់ហើយគាត់តែ5ឆ្នាំមកប៉ុណ្ណឹងហើយមកប៉ុណ្ណឹងទៅចង់ថាជាការរាប់បោកហើយសំខាន់បានជាប្រយោជន៍ដល់បងប្អូនហើយនៅក្នុងថ្ងៃនេះយើងនឹងទទួលបានទាំងអស់គ្នានៅវិទ្យាល័យសម្ភារៈសិក្សាទាំងអស់គ្នាហ្នឹងណាក្នុងម្នាក់គឺទទួលបានជាភៅ3ក្បាលតែក្បាលនីមួយៗទៀត200កពណ៌មិនបានតើអត់ទេនិយាយក្បាលទៅមើលមិននិយាយក្បាលទៅណាមាន200កពណ៌នៅក្នុងនោះយើងមានទឹកខៀវទឹកក្រហមចូលលុបស្មៅដៃប្រដាប់ចិត្តស្មៅដៃស្មើគ្នាទាំងអស់អនុមោទនាចាំអបអរសាចុងក្រោយសូមជម្រាបសួរគ្រូណាលោកពុទ្ធជាវិទ្យាល័យឆ្នាំទូជាប្រធានផ្នែកពុទ្ធគ្រូសិក្សាគ្រូទាំងប្រទេសហើយជាព្រះលោកស្វាមក្រុមសាច់បណ្ដា
ធម្មធម៌ខេត្តកណ្ដាលនិងកិច្ចការវត្តស្វាយជ្រុំប្រជិនកលោកគ្រូផាត់សំខាន់ជាការវត្តស្វាយជ្រុំជាព្រះរូបគាត់សុខជាក្រែកព្រមយានប្រជិនពីយូរយូរផងនៅជំនុំប្រតិយៈដល់មហាបរិស័ទនិងប្រជិនកគណៈម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានប្រវត្តិមានចូលរួមសំប្រកបជួបប្រទេសនិងពុទ្ធប្រកបទាំងឡាយ4ប្រការហើយជូនបងប្អូនទាំងអស់គ្នាសូមឲ្យប្រាថ្នាអ្វីបានសម្រេចរួចបំណងទាំងអស់គ្នាអនុមោទនាសាធុសាធុសាធុ